ខេទៅស្ដីបងប្អូនបងទាំងអស់គ្នាឥឡូវយើងកំពុងតែនៅទីរួមខេត្តកំពង់ចាមដែលនៅចាត់ស្ថានភាពសមនភូមិហើយយើងទាំងអស់គ្នាកំពុងតែរៀបចំទៅ concert តាមនៅអំបុកថាបឥឡូវលោកម៉ាដូណាក៏កំពុងតែងូតទឹកនៅក្នុងបន្ទប់ទឹកចង់ដឹងថាគាត់ងូតទឹកនឹងដោះកលុកកលៀនក៏សក់ក្បាលពោះគាត់ស្អុយប៉ុណ្ណានោះចាំយើងទៅមើលទាំងអស់គ្នាបន្តែខ្ញុំជឿជាក់ថាបើខ្ញុំគោះធ្លាក៏អត់បាក់ធ្លាអីត្រូវអត់អញ្ចឹងតតាហេអ្នកជួបបើគាត់បាក់ធ្លាអោបាត់បាក់ធ្លាអោកុំហួតតែតែទីគុំណាគុំណាជំនួយគូធ្លាបងប្អូនគុំណាគុំចាក់ទឹកញោមពីដែរអូចង់ចាប់បាត់ទៅតូចកំពុងងុំទឹកចាក់ទឹកងុំទឹកចាប់បាត់ទៅតូចអូជិះម៉ាស៊ីនមកអត់ទេកំពុងងុំទឹកអូស្រាក់ក្បាលណាខ្ញុំឈឺនោមខ្លាំងបាយជ្រៅទៅវិញណែទេនោះអត់ទេឃើញញាត់បងប្អូនខ្ញុំគូធ្លាអត់បានទេនេះចង់ទៅហេងបាត់បានទៅចុះចុះចុះថាចាំងុំទឹកហើយសិនបងតាបងតាបាទបាទចូលដែរចូលដែរចូលដែរគាត់ដឹងថាកញ្ចក់ហ្នឹងមើលឃើញទេឥឡូវបងប្អូនចាំមើលទាំងអស់គ្នាថាគាត់នៅក្នុងទឹកទឹកហ្នឹងដោះស្អីខ្លះចាំដឹងបងប្អូនក៏ចង់ដឹងដូចនេះខ្ញុំដែរអូខេតោះធៀបមើលទាំងអស់គ្នាបងពុំដឹងស្អុយបែកបោះហ៊ុយហ៊ុយណូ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 ឈុតកហមអូយឈុតកោកហមទៀតអូយលោកឯងលោកហ៊ុយបានសម្រាប់បានសម្រាប់